បាទអនុញ្ញាតគ្រប់ជ្រាបសួរតេតិជនទាំងអស់របស់ក្រុមហ៊ុនវិធីកម្ពុជាវីដេអូនេះនឹងបង្ហាញពុកម៉ែបងប្អូនដល់គ្នាអំពីប្រភេទសឡុងដែលផលិតចេញពីឈើម្សាក់សុទ្ធ 100% ដែលជាផលិតផលរបស់ក្រុមហ៊ុនវិធីកម្ពុជាសម្រាប់ការផលិតវិញគឺយើងមានបច្ចេកទេសត្រឹមត្រូវគឺយើងផលិតបែបស្តង់ដាររកគឺការដាក់តបជាប់ឈើក៏ដូចជាការប្រើប្រាស់ពលុញឈើគឺយើងការកាត់បន្ថយនិងការប្រើដីកូលក៏ដូចជាការប្រើប្រាស់កាយ គឺយើងមើលទៅមានសភាពស្អាតខ្លាំងមែនទែនហើយយើងងាយស្រួលក្នុងការលើកផ្លាស្ទីតាំងគឺមានទម្ងន់ស្រាលខ្លាំងមែនទែនសម្រាប់សាឡុងប្រភេទនេះគឺយើងផលិតចេញពីឈើម៉ាសាក់សម្រាប់ឈើម៉ាសាក់គឺមានទម្ងន់ស្រាលខ្លាំងមែនទែនពុកម៉ែបងប្អូននេះបាទពុកម៉ែបងប្អូនគឺយើងមើលទៅរំលេចដោយចេញដោយក្រយ៉ៅឈើចេញមកប៉ិតៗធម្មជាតិសុទ្ធទាំងអស់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលបានយកនៅប្រភេទសាឡុងមួយប្រភេទនេះយកទៅប
tự đặt nó không bận tốt có đôi chim mà sân thì chết cứ ban tiếng ốc cứ ọt miên bảy nhà hai nó tê bọc em ôn ọc nè bà ọc con bọc em ôn ọc nè xong đọc cả tù sân nà nó bị tổ ní bị đam đó chọc chụp nên nó bị tổ còi ọc con chan xong ọc con nâng xong cổ đục liền.